សូមអញ្ជើញលោកអ្នកនាងចុចឡាយឬចុចសាប់ស្ក្រាយដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាអ្នកវិភាគនិងអ្នកជំនាញនយោបាយនៅប្រទេសកម្ពុជាថ្លែងនៅថ្ងៃច័ន្ទនេះថាការស្នើសុំសិទ្ធិធ្វើនយោបាយរបស់អតីតសមាជិកកម្ពុជានៃគណៈបកសង្គ្រោះជាតិដែលត្រូវរំលាយនិងមិនមានទម្ងន់គ្រប់គ្រាន់ដើម្បីស្ដារដំណើរការប្រជាធិបតេយ្យនៅកម្ពុជា ប៉ុន្តែផ្ទុយទៅវិញសកម្មភាពនយោបាយថ្មីរបស់ក្រុមអតីតសមាជិកគណៈបកសង្គ្រោះជាតិទាំងនោះអាចធ្វើឲ្យចលនាប្រជាធិបតេយ្យចុះថមថយហើយពិបាកទទួលបានការគ្រប់គ្រងពីសហគមន៍អន្តរជាតិកាលពីសប្តាហ៍មុនអតីតសមាជិកគណៈកម្មាធិការចិនត្រៃនិងគណៈកម្មាធិការនយោបាយរូបរបស់គណៈបកសង្គ្រោះជាតិរួមមានលោកសុនឆៃលោកវ៉ាសមុននិងលោកតៅកឹមឈុន ដែលជាប់បំរាមមិនអោយធ្វើនយោបាយក្រោមសាលិកាបស់តុលាការកម្ពូលកម្ពុជាបានដាក់លិខិតទៅលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដើម្បីអាចធ្វើនយោបាយឡើងវិញក្រោយការរំលាយគណៈបកសង្គ្រោះជាតិអស់រយៈពេល 7 ឆ្នាំលោកបណ្ឌិតមាសនេះអ្នកវិភាគនយោបាយកម្ពុជាប្រាប់ រួចទៅបង្កើតគណៈបកនយោបាយថ្មីដោយអ្វីដែលអតីតសមាជិកគណៈបកសង្គ្រោះជាតិមួយចំនួនបានធ្វើនោះគឺរបស់គណៈបកសង្គ្រោះជាតិនិងរគោះរង្គើទៅបន្តិចម្ដងរហូតលែងមានកម្លាំងក្រោកមកតទល់នឹងគណៈបកកាន់អំណាចបើចេញមកហើយតតាំងឈ្លោះគ្នាបើន័យថាខាងសង្គ្រោះជាតិក៏មើលមកថាក្រុមអ្នកចេញមកជាសត្រូវរបស់គាត់ហើយខាងនេះក៏ចេញមកវាប្រហារត្រឡប់ទៅវិញនោះអានេះធ្វើឲ្យ មានផលលំបាកច្រើនទៅលើចលនាប្រជាធិបតេយ្យនៅពេលខាងមុខដែរគឺទីចុងបំផុតអ្នកដែលចេញមកហើយប្រកាសធ្វើគណៈបកហើយប្រមាទត្រឡប់ទៅមេដើមវិញនោះក៏នឹងមិនអាចទៅណាវិបានឆ្ងាយហើយទីចុងបំផុតបើរឿងនឹងវាមិនទៅយូរហើយមានការចេញមកបន្តទៀតវានឹងធ្វើឲ្យជីវិតរបស់សុខភាពនៅពេលអនាគតត្រូវ ទុនខ្សោយក្នុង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 ក្នុ
Look, you'll tag up on Tonner's Nats Nim, Bokrom, I take that Montrey, Nakan at Patchum Tor, Nungman Agro, the Nostra, and you'll bite my tea, create Agan at Patchum Tok and Punk bite back, take Nong Tunununu. Look, you tag, but Sankrom, I take that Montrey, Nakan at Patchum Tom and Rock Trot, made and wait for you by tea, no red type of all of car. I'll be back kind of night and talk, dub, cut up on night time and aim. Young no steam got do it, young chewy ring two, can up can night, or can night for thought of it. Do it during an up upon not combining young. Young admin eight admin two eight carte. Crowd be the cool of night and strong out of an up of you tune through eight time jet keep selling, die crying at his selling. I know. I take that the man read a book and a patch and talk, look like the tie, look none call sang to let them know, and you buy tomato wig and a patch made to make that tube type and cut line. Now, crom, I take that the man read and a patch and talk, no look good and a pack, my lunch cheat about look cheap a tie, none look conk and hat. Made a long and a patch and good cheat look something see that can pump snap no crack protein and chunk out net that chop and bram to and you buy chim broy net. Some car, dog, bomb ram, pirate of bar, robot look, New York on the Hun sign, Nutte, Dai Chung, our mean car, look bomb ram, some rap, and you buy the ox near time at all, Dai from mean cars and some. Then you buy the book and a pass good cheat, Jim Noon, right up from by net room, mean look comes a car pong diet, right band, cut set to when you buy the appeal pram chanam, crowd like a compool, band and league and a pass good cheat, car be cabbage catch, and people on up from P. Look, I'm the one of Rasa Stracha, which is Sahna Joe Bine, the Pretty Campuchia, Jule Kun Ta, Nen Joe Bite, there's some Raja, Cheng Peak, and a pass good cheat crowd to two bands set in Joe Bite Langwing Nu, Nungman Chup Chup is now all days and wrapped in Joe Bite, the Bopu Gay. Jim was in Banya, and Jack Cheng Pipa, and the choice of watching out. Well, some set to you by William, could be more to show Mat Bongler, I take a peep, Mat Bongler, the Mlai, Joe Bite, Manaka, Kavini Chai, before what they do. การโจมในกองชาติยุบไปทีเดียวที่ปีกวดสมาชิกมวยมวยในโลกส่วนชายกันน้อยตอนเรียนในวิจัยเที่ยวแต่ตอนเรียนในวิจัยเที่ยวครบครันในกองการเคียงโกสินเดินนำไป
យកសំឡេងនៅក្នុងការបោះឆ្នោតបានទេលោកបន្តថាការបង្កើតគណៈបកនយោបាយថ្មីនឹងមិនអាចជាជំរើសសម្រាប់កែតម្រង់ដំណើរការប្រជាធិបតេយ្យនៅកម្ពុជាដោយជាការទៀមទារបស់សហគមន៍អន្តរជាតិរួមមានសហភាពអឺរ៉ុបនោះទេលោកក៏សម្គាល់ថាការបង្កើតគណៈបកថ្មីរឹតតែផ្ដល់កម្លាំងឲ្យគណៈបកប្រជាជនកេងយកផលចំណេញខាងនយោបាយពីការបោះឆ្នោតបាទយ៉ាងការប្រជាធិបតេយ្យខ្ញុំគិតថាបើសិនបើស្ថានភាពប្រជាធិបតេយ្យនៅកម្ពុជានឹងឆ្លើយតបទៅនឹងការលើកឡើងការស្នើសុំរបស់សហគមន៍អឺរ៉ុបបាទនោះខ្ញុំគិតថាអាចមានប្រជាធិបតេយ្យហើយបើសិនបើបុគ្គលមួយមួយចេញមកធ្វើមកខំបង្កើតខ្លួនបកឲ្យច្រើននឹងដូចយន្តការមុននឹង20បកតែយើងសួរថាហេតុអីបានជាសហគមន៍អន្តរជាតិមានសហរដ្ឋអាមេរិកសហគមន៍អឺរ៉ុបគេមិនឲ្យតម្លៃថានឹងជាប្រជាធិបតេយ្យបាទអានឹងគឺជាហេតុផលមួយពាក់ព័ន្ធនឹងប្រជាធិបតេយ្យពិតប្រាកដនឹងជាប្រជាធិបតេយ្យគ្រាន់តែជារូបភាពគ្រាន់តែជាឡំឡាយទៅវិញទេបាទលោកស្រីមូសុខហ៊ូអនុប្រធានគណៈបកសង្គ្រោះជាតិដែលកំពុងរស់នៅដោយនិរទេសខ្លួនឯងនៅឯក្រៅប្រទេសនោះបានរិះគន់ការស្នើសុំសិទ្ធិធ្វើនយោបាយរបស់អតីតសមាជិកគណៈបកសង្គ្រោះជាតិទាំង3ខាងលើថានឹងធ្វើឲ្យក្រុមអ្នកបោះឆ្នោតឲ្យគណៈបកជំទាស់កាលពីឆ្នាំ2013និង2017ខកចិត្តនិងផ្ដល់ភាពស្របច្បាប់ដល់ការរំលាយគណៈបកជំទាស់មានន័យថាយើងបានធ្វើយើងមានទោសយើងមានកំហុសដ៏ធំមួយដែលតុលាការគេកាត់ទោសហើយតុលាការបានកាត់ទោសដកគណៈបកសង្គ្រោះជាតិជាតុលាការរបស់អ្នកណាជាតុលាការរបស់លោកហ៊ុនសែនលោកស្រីបន្ថែមថាអ្នកទទួលបានសិទ្ធិនយោបាយមកវិញនោះនឹងមិនមានសេរីភាពពេញលេញក្នុងការធ្វើសកម្មភាពនយោបាយរបស់ខ្លួនទេពោលគឺដោយលោកកំសខាដែលមានសិទ្ធិដើរហើរក្នុងប្រទេសតែគ្មានសិទ្ធិប្រមូលផ្ដុំខាងនយោបាយទោះបីគេឲ្យសិទ្ធិនឹងមកវិញក៏ដោយគេប្រទៀនសិទ្ធិនឹងមកវិញក៏ដោយគេមិនឲ្យយើង 100% ទេគេដាក់កំណត់ច្បាស់ណាដូចជាលោកប្រធានកឹមសុខាឃើញគេដាក់កំណត់ទេថ្មីថ្មីនេះតុលាការគេបានប្រាប់រំលឹកលោកប្រធានទៀតតែឲ្យដាស់ហោះព្រំដែនហ្នឹងអត់បានទេណាសម្រាប់លោកមីកសវណ្ណរាអតីតមន្ត្រីគណៈបកសង្គ្រោះជាតិមួយរូបដែលមិនជាប់បំរាមមិនឲ្យធ្វើនយោបាយអះអាងថាលោកមិនអាចទៅចូលរួមជាមួយគណៈបកនយោបាយថ្មីដែលគ្មានការគ្រប់គ្រងពីមេដឹកនាំគណៈបកគឺលោកកឹមសុខានិងលោកសំរងស៊ីលោកជឿថាគណៈបកថ្មីដែលបង្កើតឡើងដោយគ្មានការគ្រប់គ្រងពីមេដឹកនាំនយោបាយជំទាស់ទាំងពីរនេះនឹងមិនអាចតេជាញចិត្តអ្នកបោះឆ្នោតបានទេចាំតែយើងមានពេលវេលាណាមួយសំស្របហើយមានការឲ្យគេថាឲ្យភ្លើងធាវឬក៏គ្រប់គ្រងដោយលោកគឹមសុខាលោកសំរងស៊ីថានឹងជាឈាមថ្មីជាអ្នកបន្តវេនរបស់បកសង្គ្រោះជាតិអានឹងបានយើងជោគជ័យប៉ុន្តែសម្រាប់សិទ្ធិគេទៅធ្វើនយោបាយបាក់បាក់បើកអីអានឹងជារឿងសិទ្ធិរបស់គេយើងអាចទៅថាគេទៅចោទគេបានប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំដាច់ខាតគឺខ្ញុំនៅជ្រងឌួងព្រលឹងសង្គ្រោះជាតិដដែលលោកនាយដំសនីខៀវសុភ័ក្រអ្នកណាំពាក្យក្រសួងមហាផ្ទៃបញ្ជាក់ថាក្រសួងបានទទួលលិខិតស្នើសុំសិទ្ធិធ្វើនយោបាយរបស់លោកសុនឆៃនិងអតីតសមាជិកគណៈកម្មាធិការនយោបាយពីររូបទៀតរបស់គណៈបកជំទាស់លោកមានប្រសាសន៍ថាលោកមិនទាន់មានព័ត៌មានថ្មីទៅលើសំណើរបស់អ្នកទាំង3ទេ VOA មិនអាចសុំការអត្ថាធិប្បាយពីលោកសុនឆៃដែលបានស្នើសុំសិទ្ធិធ្វើនយោបាយឡើងវិញបានទេនៅថ្ងៃច័ន្ទនេះកាលពីថ្ងៃទី12ខែសីហាឆ្នាំ2020គណៈកម្មការអឺរ៉ុបបានប្រកាសជាផ្លូវការព្យួរឋានៈអនុគ្រោះពន្ធគ្រប់មុខទំនិញលើកលែងសភាវុធ EBA ចំនួន 20% លើផលិតផលនាំចេញមួយចំនួនរបស់កម្ពុជាដែលមានដូចជាសម្ភារបំពាក់ស្បែកជើងសម្ភារៈធ្វើដំណើរនិងស្ករសការសម្រេចរបស់គណៈកម្មការអឺរ៉ុបក្រោយពីមានការស៊ើបអង្កេតរបស់គណៈកម្មការអឺរ៉ុបដែលបានរកឃើញថាកម្ពុជាបានរំលោភបំពានធ្ងន់ធ្ងរនិងមានលក្ខណៈជាប្រព័ន្ធលើសិទ្ធិជាមូលដ្ឋានជាច្រើនជាពិសេសការចាប់ខ្លួនលោកកម្មសិក្ខាដាក់ពន្ធនាគារការរំលាយបកប្រឆាំងការហាមឃាត់សកម្មភាពនយោបាយរបស់សមាជិកនិងការគាបសង្កត់អង្គការសង្គមស៊ីវិលនិងសារព័ត៌មានរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA